នេះគឺជាម៉ូតអាវដែលទទួលបានពីការគ្រប់គ្រងជាច្រើនរបស់បងប្អូនយើងចាបានបន្ទុករហូតដល់29បន្ទុកហើយក៏ជាសំណូមពររបស់ប្អូនស្រីលីសាផងដែរសម្រាប់ការបង្ហាញម៉ូតអាវមួយនេះគឺខ្ញុំធ្វើការបង្ហាញត្រឹមចង្កេះឡើងលើបងប្អូនណាឥឡូវនេះយើងចាប់ផ្ដើមធ្វើការគូសផ្ទាំងមុខដល់យើងឡើងសម្រងអាវរបស់យើងត្រឹមចង្កេះគឺ38ស្មាមុខ10កុដសម្រងទ្រូង23បន្ទាប់មកយើងធ្វើការគូសបន្ទាត់ត្រង់មកកន្លែងនេះសុំលឿនតិចបងប្អូនណាដោយសារវាដដែលទេសម្រងក្លៀក21បន្ទាប់មកយើងធ្វើការគូសបន្ទាត់ត្រង់មួយបន្ទាប់មកយើងធ្វើការចេញជីបរបស់យើង8លេខកន្លះខាងក្រោម7លេខកន្លះបន្ទាប់មកយើងធ្វើការគូសបន្ទាត់ត្រង់មួយមកដោយបន្ទាត់របស់យើងត្រូវដាក់លេខ3ឲ្យចំបន្ទាត់សម្រងទ្រូងចាបន្ទាប់មកយើងក្រិត3លើ3ក្រោមជីបធំរបស់យើង3លេខកន្លះបន្ទាប់មកយើងធ្វើការគូសភ្ជាប់ពី3លេខកន្លះទៅចំណុច3លេខរួចហើយយើងវាស់ពីបន្ទាត់ទ្រូងឡើងទៅលើ10លេខបន្ទាប់មកយើងធ្វើការចូលទ្រូងខាងលើរបស់យើង10លេខដូចគ្នាបន្ទាប់មកយើងគូសភ្ជាប់វាមកបន្ទាប់មកយើងធ្វើការចូលកន្ទោងដោះរបស់យើង6លេខបន្ទាប់មកទៀតយើងធ្វើការគូសភ្ជាប់ពី6លេខហ្នឹងមកចំណុច3លេខដែលយើងក្រិតហ្នឹងសម្រាប់ស្មាមុខរបស់ខ្ញុំនៅទីនេះគឺមានទំហំ28ចែកនឹង2បាន14ចាអញ្ចឹងផ្ទាំងទី1យើងយក10លេខហើយអញ្ចឹងនៅសល់4លេខទេយើងគូសផ្ទាំងទី2មួយនេះចាបន្ទាប់មកយើងធ្វើការគូសបន្ទាត់កែងបែបនេះមកភ្ជាប់នឹងបន្ទាត់ក្លៀករបស់យើងបន្ទាប់មកយើងធ្វើការក្រិតទំហំទ្រូងនិងទំហំចង្កេះរួចហើយយើងធ្វើការគូសភ្ជាប់គ្នាមកបន្ទាប់មកយើងយកបន្ទាត់កោងដើម្បីធ្វើការគូសជ្រៀលរង្វង់ក្លៀករបស់យើងឲ្យបានស្អាតចារួចរាល់បន្ទាប់មកយើងធ្វើការឡើងបន្ទាត់បញ្ឆិតនេះចំនួន1លេខដើម្បីការពារពេលដែលយើងដេរហើយគឺវាអត់ខូងកន្លែងមុខតំណហ្នឹងចាគឺយើងឡើងមួយលេខសងខាងបែបនេះមកបន្ទាប់មកយើងធ្វើការចុះពីបន្ទាត់ទ្រូងមកក្រោម7លេខហើយយើងចេញពីបន្ទាត់ត្រេតហ្នឹង1លេខកន្លះចំណុចប្រសពគឺនៅត្រង់ហ្នឹងខាងនេះគឺយើងចេញកន្លះលេខបន្ទាប់មកយើងប្រើបន្ទាត់កោងរបស់យើងដើម្បីធ្វើការគូសភ្ជាប់ពីចំណុចដែលយើងក្រិតអាមាញ់មិញនេះមកបន្ទាត់ចង្កេះហើយយើងធ្វើការត្រឡប់ឈៀករបស់យើងដើម្បីដាក់កន្លែងកោងនោះឲ្យត្រូវនឹងកន្ទោងដោះរបស់យើងចាបន្ទាប់មកយើងធ្វើការគូសបន្ទាត់កោងមកខាងទៀតចាកន្លែងនេះយើងត្រឡប់ឈៀកម្ដងកោងម្ដងប៉ោងចាយើងដាក់ឈៀករបស់យើងសម្រួលមើលកោងប៉ុណ្ណាល្មមមកស្អាតគឺយើងដាក់ប៉ុណ្ណឹងបងប្អូនណាចាកន្លែងនេះគឺយើងយកកោងបន្តិចទេចាបន្ទាប់មកយើងធ្វើការគូសជីបផ្ទុយរបស់យើងដែលយើងចែកផ្ទៃដែលនៅសល់ចែកជា2ហើយយើងធ្វើការគូសបន្ទាត់ត្រង់មួយហើយនឹងចេញជីបមកខាង 0.75 ចាបន្ទាប់មកយើងប្រើបន្ទាត់កោងរបស់យើងដើម្បីគូសជីបរបស់យើងឲ្យផុតឡើងទៅលើបន្ទាប់មកយើងធ្វើការចុះកមុខរបស់យើងដែលយើងចុះ16លេខចាបន្ទាប់មកយើងធ្វើការគូសបន្ទាត់ត្រង់មួយមកចានេះគឺជាកមុខរបស់យើងរួចរាល់ហើយសម្រាប់ផ្ទាំងមុខគឺមានតែប៉ុណ្្នឹងទេបងប្អូនណាឥឡូវយើងមកមើលផ្ទាំងក្រោយវិញម្ដងដល់ជាដំបូងយើងធ្វើការក្រិតกระดาษពុម្ពរបស់យើងចំនួន1សង់ទីម៉ែត្រឲ្យស្មើបែបនេះចាបន្ទាប់មកយើងយកផ្ទាំងមុខរបស់យើងមកដាក់ពីលើឲ្យចំចំណុចដែលយើងក្រិត1សង់ទីម៉ែត្រអំបញ្ញមិញចាបន្ទាប់មកយើងចាប់ផ្ដើមធ្វើការផ្ដានបន្ទាត់ទទឹងរបស់យើងចានេះគឺជាបន្ទាត់សម្រងទ្រូងសម្រងក្លៀកសម្រងស្មាមុខហើយបន្ទាត់ខាងលើនោះគឺជាបន្ទាត់ស្មាលើរបស់យើងចាបន្ទាប់ពីយើងធ្វើការផ្ដាំបន្ទាត់ទាំង3ទាំង4នឹងរួចហើយយើងក៏ធ្វើការកាត់
តែម្ដងចាដល់យើងកាត់ទាំងលើនិងទាំងក្រោមក្នុងពេលតែមួយតែយើងកាត់ត្រឹមតែសម្រងក្លៀកទេណាបងប្អូនចាគឺយើងកាត់ត្រឹមហ្នឹងតោះមកខាងលើកាត់យកត្រង់កន្លែងនេះយើងកាត់យកស្មើគ្នាគឺជាបន្ទាត់សម្រងខ្លួនអាវរបស់យើងចាបន្តមកយើងធ្វើការចូលសរទេសរូតរបស់យើងចំនួន2សង់ទីម៉ែត្រហើយយើងធ្វើការគូបន្ទាត់ត្រង់មួយមកតមកទៀតយើងធ្វើការចូលជីបរបស់យើង8សង់ទីម៉ែត្រស្មើលើស្មើក្រោមតមកយើងធ្វើការគូបន្ទាត់ត្រង់មួយចេញជីបមកខាង1សង់ទីម៉ែត្រហើយយើងធ្វើការគូភ្ជាប់ជីបរបស់យើងមកបន្ទាប់មកយើងធ្វើការចេញជីបតូចរបស់យើងដោយយើងយកចំណុចនៅសល់ចែកជា2ហើយយើងធ្វើការគូបន្ទាត់ត្រង់មួយតមកទៀតយើងធ្វើការចេញជីបមកខាង 0.75 សង់ទីម៉ែត្រចាប់តមកយើងធ្វើការគូភ្ជាប់ជីបរបស់យើងតមកយើងធ្វើការចេញស្មាក្រោយរបស់យើងគឺ17សង់ទីម៉ែត្រហើយបន្ទាត់ឃ្លៀកយើងត្រូវចេញ16និយាយរួមរូបមន្តនេះបន្ទាត់ឃ្លៀកត្រូវតូចជាងស្មាខាងលើមួយលេខតមកយើងធ្វើការគូភ្ជាប់មកចាពីចុងស្មាមកចំណុច16នេះមកតមកទៀតយើងប្រាប់បន្ទាត់កោងដើម្បីធ្វើការឃ្វាលឃ្លៀកក្រោយរបស់យើងរួចជាការស្រេចបន្ទាប់មកយើងធ្វើការចុះកក្រោយរបស់យើង5សង់ទីម៉ែត្រកន្លែងហ្នឹងបងប្អូនអាចចុះជ្រៅជាងហ្នឹងក៏បានដែរបងប្អូនណាចាហើយបន្ទាប់មកយើងធ្វើការគូបន្ទាត់ត្រង់ជីបឡើងទៅលើហើយជីបគៀននេះគឺខ្ញុំយកកោងបន្តិចចាគឺគូភ្ជាប់ឡើងទៅលើដូចគ្នាចាបន្តមកទៀតយើងធ្វើការចូលកលៈចង្កេះរបស់យើងមួយលេខចូលក្នុងចាគឺលួចចូល1សង់ទីម៉ែត្រចាកន្លែងសរទេសរូតចាគឺយើងចូលកលៈចង្កេះ1សង់ទីម៉ែត្រចារួចរាល់ហើយសម្រាប់ការគូផ្ទាំងក្រោយគឺមានតែប៉ុណ្្នឹងទេបងប្អូនណាតោះឥឡូវយើងមកមើលពីរបៀបនៃការគូដៃអាវរបស់យើងវិញម្ដងនេះគឺជាប្រភេទដៃអាវបំពង់វែងចាគឺជាដំបូងយើងធ្វើការឡើងសម្រងដៃអាវរបស់យើងមកដោយសម្រងដៃអាវរបស់ខ្ញុំគឺមានប្រវែង50សង់ទីម៉ែត្រតោះមកយើងធ្វើការគូបន្ទាត់ត្រង់មួយតោះមកយើងក្រិតទំហំដើមដៃរបស់យើងតោះមកយើងគូបន្ទាត់ត្រង់មួយដូចគ្នាបន្ទាប់មកយើងមករកបន្ទាត់ប្រឆិតរបស់យើងគឺប្រវែង20សង់ទីម៉ែត្រចាគឺយើងបវល់ឈៀកឲ្យចំ20សង់ទីម៉ែត្រត្រឹមណាគឺយើងក្រិតត្រឹមនឹងមកតោះមកយើងធ្វើការគូបន្ទាត់បញ្ឆិតមួយហើយយើងក្រិតវាចែកចេញជា4កលៈបែបនេះតោះមកយើងគូបន្ទាត់ត្រង់ដើមដៃចុងដៃរបស់យើងគឺ10សង់ទីម៉ែត្រតោះមកយើងប្រើបន្ទាត់កោងបន្តិចដើម្បីធ្វើការគូភ្ជាប់ពីដើមដៃមកចុងដៃរបស់យើងរួចរាល់ហើយឥឡូវយើងមកធ្វើការជាឃ្លៀកគូសទម្រង់ឃ្លៀកអាវរបស់យើងកន្លែងនេះគឺយើងត្រូវចុះកន្លះលេខចាបងប្អូនចាដាក់បន្ទាត់កោងឲ្យចំចំណុចកន្លះលេខតមកកន្លែងឡើងនេះគឺយើងឡើង1លេខកន្លះចាគឺយើងធ្វើការឡើង1លេខកន្លះបន្ទាប់មកយើងធ្វើការឡើងឃ្លៀកក្រោយរបស់យើងគឺ1សង់ទីម៉ែត្រចាគឺខ្ពស់ជាងឃ្លៀកមុខ1សង់ទីម៉ែត្រអញ្ចឹងយើងធ្វើការគូសភ្ជាប់មកចានេះគឺឃ្លៀកក្រោយរបស់យើងចារួចរាល់បន្ទាប់មកយើងធ្វើការកាត់មកបងប្អូនដែលត្រូវការកាត់ពុម្ពបងប្អូនអាចទំនាក់ទំនងកាន់ខ្ញុំបានណាតាមរយៈ chat Facebook ក៏បាន YouTube ក៏បាន TikTok ក៏បានបងប្អូនណាហើយសម្រាប់បងប្អូនដែលមានចំណុចអ្វីអាចចូល comment ខាងក្រោមវីដេអូរបស់ខ្ញុំបានមិនថា Facebook YouTube ឬក៏ TikTok ទេចាបន្ទាប់មកយើងយកឃ្លៀកដៃអាវរបស់យើងយកមកវាស់ជាមួយនឹងឃ្លៀកខ្លួនអាវរបស់យើងចាតោះមកយើងធ្វើការក្រិតវាអញ្ចឹងមកបងប្អូនចាឥឡូវយើងមកវាស់ឃ្លៀកអាវផ្ទាំងមុខវិញម្ដងគឺយើងយកឃ្លៀកអាវផ្នែកខាងមុខយកមកវាស់ជាមួយឃ្លៀកអាវផ្ទាំងមុខរបស់យើងតោះមកយើងធ្វើការក្រិតដូចគ្នាបន្ទាប់ពីយើងធ្វើការក្រិតហើយយើងធ្វើការគូសភ្ជាប់មកពីឃ្លៀកមុខមកឃ្លៀកក្រោយចារួចរាល់ហើយយើងធ្វើការកាត់តាមបន្ទាត់ដែលយើងគូសអំបញ្ញមិញចានេះគឺជាទម្រង់ដៃអាវរបស់យើងគឺមានទម្រង់បែបហ្នឹងបងប្អូនណាចានេះគឺជាសន្លឹកកអាវដែលយើងត្រូវដេរប្រឡាត់ចេញមកក្រៅបងប្អូនចាគឺមានទទឹងវាគឺ16សង់ទីម៉ែត្រហើយនេះគឺជាតួអាវផ្ទាំងមុខហើយនេះគឺផ្ទាំងក្រោយចា
តោះមកយើងយកស្លឹកកអាវរបស់យើងហ្នឹងគឺយកមកវាស់ប្រវែងកអាវទូខ្លួនរបស់យើងមកតើមានប្រវែងប៉ុណ្ណាចាបងប្អូនមានរូតក្រោយបងប្អូនទុកសទេសលើសទេសរូតខាងក្រោយទៅបងប្អូនណាចាគឺមានប្រវែងត្រឹមហ្នឹងតោះមកយើងធ្វើការក្រិតមួយមកហើយយើងធ្វើការកាត់ត្រឹមកន្លែងដែលយើងក្រិតហ្នឹងនេះគឺជាកអាវដែលយើងបានដំឡើងរួចគឺមានទម្រង់បែបហ្នឹងបងប្អូនណាចាការដំឡើងកអាវគឺងាយស្រួលបំផុតអត់មានអីពិបាកទេបងប្អូនចាអរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមដល់ចប់ជូនពរបងប្អូនអស់ជួបតែសំណាងល្អរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា